បងអឺអ្នកខ្ញុំឈ្មោះកិនសុវណ្ណបងអឺអាស័យដ្ឋានដែលខ្ញុំរស់នៅតែម្ដងខ្ញុំនៅខាងខេត្តពោធិ៍សាត់បងក៏ប៉ុន្តែនេះខ្ញុំមកលេងបងប្អូននៅខាងដរមានជ័យចាបងហើយអឺខ្ញុំក៏សូមអរគុណដល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចបវរធិបតីហ៊ុនម៉ាណែតដែលគាត់បានអឺជួយជាឡានសម្រាប់ប្រជាជនទាំងអស់គ្នាធ្វើដំណើរពីរាជធានីមកលេងខេត្តបងអរគុណច្រើនការសំណុំពរបើសិនតែមានថាការទស្សនាឬក៏សម្រាប់ពិធីបុណ្យអំទូខាងមុខនេះក៏សូមស្នើសុំសម្ដេចអឺផ្ដល់ជូនឡានសម្រាប់បងប្អូនទាំងអស់គ្នាធ្វើដំណើរពីទីរួមរាជធានីភ្នំពេញមកទីរួមខេត្តនានាបងចាបងមានដូចគ្នាបងដើម្បីបងប្អូនទាំងអស់គ្នាគាត់ងាយស្រួលក្នុងការធ្វើដំណើរហើយក៏កាត់បន្ថយការចំណាយថវិកាហើយអឺក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាសម្រាប់អឺការធ្វើដំណើរតាមរថយន្តឡានក្រុងដែលរាជរដ្ឋាភិបាលផ្ដល់ជូនហើយក៏សូមឲ្យបងប្អូនទាំងអស់គ្នាមានសុវត្ថិភាពទាំងអស់គ្នាបងតើមានអារម្មណ៍យ៉ាងណាដែរនៅពេលដែលរាជរដ្ឋាភិបាលក៏ដូចជាស្ថាប័នដឹកនាំនៅក្នុងខេត្តរតនគិរីរបស់យើងដែលគាត់បានរៀបចំក្រុងដើម្បីឲ្យជួយដំណើររបស់ជាប្រជារបស់យើងធ្វើត្រឡប់ទៅកន្លែងការងារវិញតើសូមមានបងប្អូនជាអឺមានអារម្មណ៍ថាសบายរីករាយនៅពេលដែលក៏ចង់អរគុណតដាច់តដល់សម្ដេចបុកមហាបវរធិបតីហ៊ុនម៉ាណែតដែលបានផ្ដល់ឡានក្រុងហ្វ្រីជាដល់មិនបងប្រាក់ដល់នយោជកក៏ដូចជាកម្មករសិស្សនិស្សិតឲ្យមកពីភ្នំពេញមកលេងស្រុកកំណើតក៏ដូចជាចាប់ត្រឡប់ពីស្រុកកំណើតទៅភ្នំពេញវិញដើម្បីបង្កើតមុខរបរឬក៏បន្តការសិក្សាហើយការជិះឡានក្រុងនេះដែរអឺគឺមានភាពស្វាគមន៍ពីខាងបងបងឬក៏អ៊ំអ៊ំពូពូដែលបានជួយសម្របសម្រួលទាំងការជិះទាំងការជួយលើកដាក់វ៉ាន់ដូចជាហើយធ្វើឲ្យខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តក៏ដូចជារីករាយជាមួយនឹងការជិះឡានក្រុងនេះដែរទាំងដែលមានសុវត្ថិភាពមានភាពកក់ក្ដៅហើយសង្ឃឹមថានៅឆ្នាំក្រោយឬក៏ឱកាសក្រោយក្រោយទៀតនឹងមានឡានក្រុងហ្វ្រីដូចពេលនេះដែរចាអរជាបន្តទៀតតានេះមានពីពេជ្រអ្វីដើម្បីបាយអរគុណទៅដល់ខាងនំរបស់យើងដែលគាត់បានខិតខំក្នុងការរៀបចំឡានក្រុងជាការជួយដំណើររបស់ជាតិរបស់យើងចាក៏សូមអរគុណទៅដល់រាជរដ្ឋាភិបាលដែលបានខិតខំនឹងប្រឹងប្រែងដើម្បីធ្វើឲ្យប្រជាពលរដ្ឋមានភាពងាយស្រួលក្នុងការធ្វើដំណើរទាំងទៅទាំងមកហើយក៏សូមជូនពរដល់រាជរដ្ឋាភិបាលខំអភិវឌ្ឍប្រទេសឲ្យបានរីកចម្រើនទៅមុខទៀតចាអរគុណចាចាអរគុណខ្ញុំសូមថ្លែងអំណរគុណចំពោះរាជរដ្ឋាភិបាលដែលមានគោលនយោបាយក្នុងពេលបន់ទៀនកន្លងមករហូតដល់បច្ចុប្បន្នពិសេសនៅក្នុងពេលបុណ្យភ្ជុំបិណ្ឌក្នុងឆ្នាំ2024នេះតាមការសង្កេតឃើញថាគោលនយោបាយនេះគឺល្អប្រជាជនយើងពេញចិត្តពេញថ្លើមក្នុងការធ្វើដំណើរពីភ្នំពេញមកទីនេះតាមរថយន្តក៏ដូចថាមានសណ្ដាប់ធ្នាប់ហើយអាកប្បកិរិយាអ្នកបើកបរក៏ល្អសុភាពរាបសារតាមការណែនាំរបស់ទីរដ្ឋាភិបាលគ្រប់ជាន់ថ្នាក់ចឹងសូមថ្លែងអំណរគុណរហូតមកដល់នៅអាជ្ញាធរដែនដីនៅទីនេះទៀតនៅខេត្តរតនមានជ័យក៏ឃើញថាពេញចិត្តពេញខ្លើមខ្ញុំអត់ដែលបានដើរទេប៉ុន្តែពេលចូលនិវត្តន៍ហើយនេះគឺខ្ញុំដើរ
អញ្ចឹងមកដល់ទីនេះគឺខ្ញុំពេញចិត្តពេញថ្លើមនឹងគោលនយោបាយរាជរដ្ឋាភិបាលបានណែនាំដាក់ចុះមកគ្រប់ខេត្តក្រុងទាំងអស់ឃើញថាយកចិត្តទុកដាក់ប្រជាជនឲ្យមានការដូចថាការចំណាយគ្នាអ្នកអត់ខ្សត់ខ្សោយហ្នឹងគឺថាបានកាត់ចំណាយហើយមានការត្រេកអរអញ្ចឹងសូមថ្លែងអំណរគុណមកដល់នេះមានឡានជូនទៅតាមស្រុកទៀតតាមខ្ញុំពិនិត្យមើលណាអញ្ចឹងគោលនយោបាយនេះគឺថាល្អពេញចិត្តពេញថ្លើមចំពោះអាជ្ញាធរដែនដីតាំងពីថ្នាក់លើរហូតដល់មកតាមស្ថាប័នដែលមានភារកិច្ចអញ្ចឹងសូមថ្លែងអំណរគុណទាំងកងកម្លាំងប្រដាប់អាវុធយើងទាំងអស់ក៏យកចិត្តទុកដាក់សម្រាប់ធ្នាប់សន្តិសុខល្អសូមអរគុណ។